đập bay cầm ao trong chạm chú trong màn sông an toàn miền tạm đom bà phát đây trong vi con đam bà chọc cục tài lư cọ đà bà mạch tơ nắng á chủ chọc đây đây trong chim miền trung chúng ta chọc cục ở miền bắc na chọc cục ở miền bắc na chọc cục đi lắm mơ miền bắc phun mình đi rót ở tây tạ chi bà song cung nơi vọt mũi rồi có chi ở tây tạ bản thiên ông ca mũi nâng ពេលថ្មីថ្មីកន្លងមកក៏ដូចជាបច្ចុប្បន្នលោកភូមិនីរដ្ឋនេះក៏คล้ายជាទីប្រឹក្សាថ្នាក់ដឹកនាំម្នាក់ផងដែរប៉ុន្តែអ្វីដែលលោកភូមិនីរដ្ឋធ្វើរឿងអគតិនោះគឺគាត់បានវាយកុមារីពីរនាក់ដែលជាកូនចុងឲ្យរងរបួសយ៉ាងធ្ងន់ធ្ងរហើយគាត់គ្មានវាសនាដីគុកតានេះមកពីអំណាចទឹកប្រាក់ឬអំណាចបុណ្យស័ក្តិ លោកមាសលេងជាវិជ្ជបណ្ឌិតនៅអង្គភាពកងទ័ពនឹងត្រូវជាអតីតប្តីរបស់លោកស្រីពេជ្ឈដាបានអះអាងប្រាប់ធីអិនអឹមថាមុនដំបូងកូនរបស់លោកពីរនាក់ម្នាក់ឈ្មោះទូចសុមានីតាអាយុ12ឆ្នាំនិងម្នាក់ទៀតឈ្មោះទូចមនីនិតអាយុ7ឆ្នាំទៅរស់នៅជាមួយប្រពន្ធរបស់គាត់ព្រោះគាត់បានលែងយ៉ាងគ្នារីឯកូនម្នាក់រស់នៅជាមួយលោក នៅសង្កាត់ទួលស្វាយព្រៃទី2ខណ្ឌចំការមនរីឯកូនពីរនាក់នោះរស់នៅជាមួយម្តាយនៅភូមិតាពាំងថ្លឹងសង្កាត់ដង្កោខណ្ឌដង្កោស្រាប់តែនៅថ្ងៃទី8ខែធ្នូឆ្នាំ2015ប្តីចុងរបស់ប្តីចុងបាទប្តីចុងរបស់ប្រពន្ធគាត់ហ្នឹងបាទបានវាយបង្ករបួសស្នាមទៅលើកូនរបស់គាត់ពីរនាក់ឲ្យមានរបួសយ៉ាងធ្ងន់ធ្ងរហើយក្មេងស្រីនោះបានរត់ទៅនៅ ផ្ទះអង្គការឲ្យជួយរួចគាត់ក៏បានប្តឹងទៅខាងសមត្ថកិច្ចសង្កាត់ខណ្ឌឲ្យជួយដឹងឮហើយខាងសមត្ថកិច្ចបានប្រគល់កូនមកឲ្យគាត់វិញលុះក្រោយមកលោកបានប្តឹងឈ្មោះភូមិនីរដ្ឋមកតុលាការហើយតុលាការបានចោទប្រកាន់ជននេះពីបទហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសតាក់ទងលើជនរងគ្រោះអនីតិជន ចៅក្រមស៊ើបសួរបានសម្រេចមិនគុំខ្លួនរួចបញ្ជូនទៅជំរុំជម្រះដោយចៅក្រមបានសម្រេចដាក់គុកឈ្មោះភូមិនីរដ្ឋឲ្យជាប់គុកពីឆ្នាំកន្លះក្រោយមកប្តីចុងនេះបានប្តឹងមកសាលាអត់ទោសហើយនៅថ្ងៃទី 27ខែវិច្ឆិកាឆ្នាំ2017នេះតុលាការនឹងបើកសវនកម្មរឿងនេះបន្តទៀតដោយលោកសូមឲ្យតុលាការផ្តន្ទាទោសជននេះទៅតាមច្បាប់និងសូមឲ្យ ចេញដីកាចាប់ខ្លួនយកទៅដាក់គុកកុំឲ្យជាប់គុកតែលើក្រដាសអ្វីដែលសំខាន់នោះគឺអតីតប្រពន្ធគាត់នឹងប្តីចុងបានរួមបាយគ្នាប្តឹងគាត់ទៅក្រសួងមហាផ្ទៃថាគាត់ពង្រត់ក្មេងកាលនោះប៊ីសប៉ូលីសចាប់ខ្លួនលោកកុំតែមានអ្នកអន្តរាគមន៍ជួយកុំអីគាត់ជាប់គុកហើយតែបើអ្នកអត់ខ្នងអត់បាក់ពួករឺជនក្រីក្រច្បាស់ជាប៉ូលីសធ្វើកហើយ លោកមាសលេងបានបន្តថាបច្ចុប្បន្នគាត់បានគ្រប់គ្រងកូនទាំង3នាក់នោះវិញរីឯទ្រព្យសម្បត្តិក៏គាត់បានបែងចែកជាមួយប្រពន្ធអស់ហើយដែរប៉ុន្តែអ្វីដែលសំខាន់នោះលោកបានអះអាងថាផ្ទះមួយកន្លែងនៅភូមិតាពាំងថ្លឹងសង្កាត់ដង្កោខណ្ឌដង្កោដែលលោកទុកឲ្យកូនទាំង3នាក់រស់នៅត្រូវបានអតីតប្រពន្ធរបស់គាត់និងប្តីចុងឡើងទៅរស់នៅដោយសង្ស័យមានការក្លែងឯកសារផងដែរ អ្វីដែលសំខាន់លោកចង់និយាយប្រាប់ធានអឹមនៅពេលនេះគឺរឿងចាស់លវិញជូចត់រឿងគ្រួសាររបស់លោកលោកមិនចង់និយាយទេទេទុកឲ្យវាខ្លាយទៅជាបទពិសោធន៍ក្នុងជីវិតដ៏ជូចត់ទៅចោះប៉ុន្តែខណៈនេះលោកបានអំពាវនាវដល់ចក្រមសាលាដំឡាតោដែលនឹងកាត់ក្តីនៅថ្ងៃទី 27 ខែមកសូមឲ្យប្រកាសសាលាដីកាចាប់ខ្លួនជនជាប់ចោទឈ្មោះភូមិនីរដ្ឋ ដែលជាប្តីចុងអតីតប្រពន្ធរបស់លោកដើម្បីកុំឲ្យជាប់ទោសតែលើក្រដាសសូមឲ្យជាប់គុកលើរូបរាងកាយពិតៗផងដើម្បីប្រមានដល់ជនដទៃទៀតដែលធ្វើទារុណកម្មលើកុមារដែលមិនទាន់គ្រប់អាយុទៀតបាទឲ្យមានឲ្យខ្លាចជំនឿរៀនទៅជួយចាត់សម្រាប់អ្នកជួយចិត្តថ្នាក់កុមារបាទបាទអញ្ចឹងរឿងនេះដូចខ្ញុំប្រាប់លោកបុរាហើយដូចប្រិយមិត្តបានជ្រាបហើយរឿងនេះមិនចឹងផ្ដើមដល់មិនចឹង
hay lưu chị ta ban an mấy thập đẹp bò nâng cao nghiêng nâng cắt xịt cái đấy nâng ngay thì mà phải bơ bạn mình chăng này bạn phải bơ cả một khang phần ngay tiếp nó buồn bay ngay tiếp bay ngay tiếp bạn lấy ngay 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 tiếp tìm phải buồn cắt ngay chăn cắt ngay chăn tiếp bà chăng xong mọi bằng phaôn tu sinh chôn tăng vì phía mơ thì ở nia với đại lục chị ta ban an chấm riệp chun bằng phaôn bản tinh tiết lúc chị ta nâng về phía tiếp sạch riêng nâng ở vây khạc mình chăng tìm lưu tha tiền nâng thở ban khai anh sa gì mà rước cái gì mà sòng say đi còn sòng say nữa bố tha tam bớt tiền nâng để con ban bay chạy cái nướng bay chạy ở hơi trong thầm bắt mà chầm nuốt nâng cứ con ban bay chạy ở bốn mà chầm nuốt con tục luôn quạt để lấy tiền mua để bốn quạt tay tạo bốn quạt nâng bà bốn để luôn nơi chầm muối đây cho đoạt ngày nâng cứ tiền nâng cứ con ban bay chạy thắt tục ở cầu tê bà cho riêng ấy tiền nâng khai trên trong thầm bắt bảo bốn บ่ใจครอบสมบัติให้นึงใจโกนหวยไทยมันจังให้គាត់ក៏មានអាហារអាហារកិច្ចជូនដល់កូនដែរអាហារកិច្ចនឹងបោកជាមួយនឹងសម្ភារៈបោកនឹងទ្រព្យសម្បត្តិជូនដល់កូនបាទប៉ុន្តែប្រពន្ធក៏មានសិទ្ធដែរមិនចឹងឯងប្រពន្ធគាត់ប្រពន្ធមានសិទ្ធអត់តែតាមប្រពន្ធបាទអត់តែតាមប្រពន្ធគាត់នឹងការក្តីហើយនឹងបាទប្រពន្ធគាត់មានសិទ្ធជាអំណាចមេបាឬកូនទាំង 3 ហ្នឹងត្រឹមត្រូវបាទប៉ុន្តែប្តីរបស់គាត់មានសិទ្ធ ទៅទៅសួរសុខទុក្ខកូនត្រឹមនឹងមានសិទ្ធផ្ដល់អាហារកិច្ចចាប់ខែបាទប៉ុន្តែដល់ដោយសារប្តីចុងរបស់លោកស្រីបាទធ្វើទៅរុនកម្មលើកូនចុងកូនរបស់គាត់ណាបាទពីរនាក់កុមារីពីរនាក់គាត់បាននិយាយនៅក្នុងឯកសារមានណាបាទនៅទីទៀតលោកបារាអាចអានឲ្យប្រិមិត្តបានស្ដាប់បាទគាត់និយាយថាធ្វើបាបគាត់វាយគាត់រាល់ថ្ងៃសិតតែរំពាត់ហើយមិនតែប៉ុណ្ណោះចាប់ស្រាតក៏អាចគាត់ឲ្យដោះចេញនៅសតខោលីអូទេ บ่าហើយជួនកាលឲ្យលុតជង្គង់មួយថ្ងៃ2ម៉ោងក៏មានលុតជង្គង់មួយថ្ងៃ3ម៉ោងក៏មានដែរបាទបច្ចេកទេសសុំមើលរូបស្នាមនេះមើលស្នាមលោកបរាបាទសុំរក្សាឲ្យបងប្អូនប្រិយមិត្តយើងមើលឲ្យច្បាស់ថាតើទីរុនកម្មរបស់លោកប្តីគាត់ឈ្មោះភូមិនីរតបាទលោកភូមិនីរតហ្នឹងបាទធ្វើទីរុនកម្មទៅលើ ទៅលើកុមារនេះនេះបើយោងតាមសម្ដីចម្លើយរបស់កុមារហ្នឹងបាទបាទអញ្ចឹងលោកបារាអ្វីដែលក្តុកក្តួលបំផុតនោះក្មេងស្រីបានគាត់រងនៅការធ្វើបាបពីសំណាក់ឪពុកចុងមិនបានគឺមានថ្ងៃមួយហ្នឹងគឺគាត់រត់ចេញពីផ្ទះហ្នឹងបាទបាទទៅផ្ទះអ៊ំស្រីប៉ុន្តែខ្ញុំមិនដឹងថាអ៊ំស្រីនេះអ៊ំស្រីខាងប្រពន្ធគាត់ឬអ៊ំស្រីខាងគាត់ទេបាទយើងមិនដឹងច្បាស់ហ្នឹងបាទរត់ទៅនៅខាងអ៊ំស្រីអញ្ចឹងដល់ពេ
ាត់ក៏ទៅមើលក៏គាត់ទៅដល់មិនហ៊ានមើលខ្លួនឯងផ្ទាល់ទេបាទគឺនាំកូនទៅសកាត់ទៅអីសិនដើម្បីឲ្យមានសាក់សីបាទបាទដល់ខាងសកាត់ថាអីគេបើក្មេងនឹងយកមើលណាបាទបាទឃើញវាយមិនមែនវាយធ្វើបាបហើយគេបានសួរក្មេងនឹងមកទ្រុះហើយថាមិនអីអីអញ្ចឹងគេមានកំណត់ហេតុរបស់គេបាទបាទបាទអញ្ចឹងហើយក៏នឹកឃើញថាមិនអាចទុកក្មេងនឹងទៅផ្ទះប្តីចង់បានក៏សម្រាប់ចិត្តបកលក្មេងទាំងពីរហ្នឹងមកឲ្យលោកលោកមាសលេងនេះដែលត្រូវជាឪពុកបង្កើតរបស់នាងហ្នឹងណាបាទគ្រប់គ្រងដល់សនសិនសង្ឃឹមថាលោកមាសលេងនឹងចាក់តាមលក្ខណៈនៃការផ្សាយផ្ទាល់របស់ប៉ុន្តែរឿងនេះនៅមានរឿងបន្តទៅទៀតភាគមានរឿងភាគបាទមានរឿងភាគបាទប៉ុន្តែរឿងភាគយើងទុកផ្សាយទៅលេខក្រោយហើយរឿងនេះគឺរសេដសាមដើមចោមបណ្ដោយគាត់លេងគ្នាយ៉ាងម៉េចណាបាទបាទដើមចោមដែលបណ្ដោយគាត់លេងគ្នាគឺមកពីជនទី3ឆ្លៀតអីម៉េចនឹងយើងនឹងនិយាយថ្ងៃក្រោយប៉ុន្តែនៅថ្ងៃនេះយើងវិភាគតែរឿងមួយទេគឺទៅរន្តកម្មទៅលើកុមារហើយពីបត់ព្រមទានហើយជាប់តែกระดาษទេបាទជាប់តែលើនេះហើយដែលគេហៅថាតឡាកាបាទមួយចំនួនដែលយើងធ្លាប់និយាយពីរឿងតឡាកាណាគេតែងតែចោទទៅរឿងតឡាកាតឡាកាស្រុកខ្មែរយើងជឿគេឲ្យលើកមេដៃចុះក្រមិនលើកមេដៃតឡាលើទេបាទអញ្ចឹងឥឡូវទោះយ៉ាងណានោះខ្ញុំមិនទៅចោទតឡាកាយ៉ាងណាទៅប៉ុន្តែជាក់ស្ដែងភាពជាក់ស្ដែងវាអញ្ចឹងការបែងចែកការវិនិច្ឆ័យរបស់លោកតឡាកានៅមានកម្រិតណាបាទគឺជាឆានទានុសិទ្ធិរបស់គាត់របស់គាត់ប៉ុន្តែយើងមើលឃើញភាពជាក់ស្ដែងបាទប៉ុន្តែឯកសារចេញរួចហើយមិនជាប់គុកប្រហែលឆ្នាំបងប្អូនទស្សនិកជនជាប់គុកដូចជា2ឆ្នាំជាង2ឆ្នាំកន្លះបាទ2ឆ្នាំជាងឯកសារមានហើយប៉ុន្តែបុគ្គលមិនតន់ជាប់គុកទេបាទបុគ្គលកំពុងតែនៅខាងក្រៅគុកនៅខាងក្រៅឃុំដោយសបាយរីករាយដោយសបាយរីករាយហើយលើតែគាត់មានតំណែងអ្វីនៅក្នុងមន្ត្រីរាជការទៀតឯងមិន
បាទលោកបរាបើតាមឯកសារខ្ញុំទទួលបានគាត់ក៏ជាទីប្រឹក្សារបស់សម្ដេចម្នាក់សម្ដេចម្នាក់បាទសម្ដេចម្នាក់ប៉ុន្តែខ្ញុំសូមមិនបញ្ចេញឈ្មោះសម្ដេចនោះទេព្រោះពួកធម្មតាទីប្រឹក្សាតែងតែមានអញ្ចឹងហើយបាទនឹងហើយអញ្ចឹងយើងក៏ផ្សាយទៅប៉ះពាល់គេរបស់សម្ដេចបាទគាត់ដឹងថាលោកភូមិនីរដ្ឋនេះដឹងថាយើងបានហើយបាទដឹងថាយើងហើយបានហើយឯទូទស្សនិកជនបានលឺទៅក៏គាត់មិនស្គាល់ឈ្មោះសម្ដេចដែរបាទបាទដឹងតែយើងឯងដឹងតែយើងឯងបាទហ្នឹងហើយហើយអញ្ចឹងយើងមិនបាច់បញ្ចេញឈ្មោះសម្ដេចទេគាត់ដឹងថាគាត់ជាទីប្រឹក្សារបស់សម្ដេចម្នាក់បាទបាទប៉ុណ្្នឹងហើយត្រង់ហ្នឹងហើយបានតឡាការដូចជាអត់សើមានសម្ពាធទៅលើគាត់បាទដូចជារញើតយ៉ាងម៉េចណាបាទបាទបាទហើយអញ្ចឹងប៉ុន្តែតឡាការគាត់ធ្វើតាមច្បាប់តាមច្បាប់យ៉ាងម៉េចគឺគាត់បានរៀបចំមិនអោយជននឹងនៅមិនអោយជននឹងចេញទៅក្រៅប្រទេសឬក៏លក់ដូរជួលប្រចាំទ្រព្យសម្បត្តិតែមានណាហើយរាល់តឡាការហៅគឺលោកនឹងត្រូវអញ្ជើញមកត្រូវតែមកបាទហើយទី2ទៀតគឺគាត់បានចេញដីកាសម្រាប់មិនឃុំខ្លួនទៀតបាទបាទសម្រាប់មិនឃុំខ្លួនហើយប៉ុន្តែគាត់រឿងនឹងគឺថាខ្ញុំមិនប្រកដីខ្ញុំឆ្ងល់នៅតែឆ្ងល់មើលខាងមន្ត្រីតឡាការគាត់ចេញសេចក្តីសម្រេចមកមិនឃុំខ្លួនពីបទព្រហ្មទណ្ឌហើយបទព្រហ្មទណ្ឌហ្នឹងអត់បទព្រហ្មទណ្ឌជាក់ស្ដែងណាបាទលោកបារាត្រឹមត្រូវខ្ញុំនិយាយទៅឪពុកគាត់មកជួបខ្ញុំណាអូខ្ញុំសក់តែភ្នែកអញ្ចឹងគាត់តែលើកឧទាហរណ៍ជាក់ស្ដែងត្រឡប់ទៅខាងមន្ត្រីតឡាការវិញទេបាទគាត់ថាចុះបើសិនជាកូនស្រីនឹងជាកូនរបស់លោកតឡាការវិញសួរថាលោកតឡាការអាចឃុំខ្លួនជននឹងទេឬក៏ចាប់ជននឹងទេគាត់សួរប៉ុណ្្នឹងឯងប៉ុន្តែនេះមិនមែនកូនគាត់បានគាត់បញ្ជូលពីអារម្មណ៍ឈឺចាប់របស់គាត់បាទហើយបើយើងងាកពីច្បាប់វិញការធ្វើទារុណកម្មលើកុមារគឺមានទោសធ្ងន់ធ្ងរណាស់បាទបាទប៉ុន្តែចេះបើគាត់សួរជាត្រឡប់ឯងថាបើកូនមន្ត្រីតុលាការវិញតើលោកគិតយ៉ាងម៉េចបាទគេវាយកូនគាត់ចឹងបាទហ្នឹងហើយអញ្ចឹងសុំបងនៅឯខេត្តកំពតម្ដងណាព្រោះគាត់ចែពរិស័ទបាទចៃពលរដ្ឋគាត់និយាយថាជញ្ជីងតឡាការស្រុកខ្មែរខ្ញុំអានអសតទុយអត់ច្បាស់ទៀតថ្លឹងខាងអញ្ចឹងឯងថ្លឹងខាងលុយនិងអំណាចបាទអូអានោះមានន័យយ៉ាងម៉េចជីតាជួយឲ្យយោបល់បន្តិចមើលនេះស្រេចតែគាត់យល់ឃើញរបស់គាត់ណាបាទមិនអាចបរិយាយឲ្យក្រៅពីច្បាប់ទេបាទអញ្ចឹងធម្មតាជញ្ជីងលោកបារាបាទនិយាយថាជញ្ជីងខ្ញុំមិននិយាយថាជញ្ជីងច្បាប់ឬជញ្ជីងស្រីទេបាទធម្មតាជញ្ជីងតែថ្លឹងទៅតែតែមានធ្ងន់មានស្រាលហើយបាទបាទបាទកម្រជញ្ជីងស្មើណាបាទបាទបាទហ្នឹងហើយអញ្ចឹងបើជញ្ជីងយុទ្ធធរបើតាមច្បាប់វាត្រូវតែស្មើហើយវាត្រូវតែថ្លឹងស្មើមិនអាចថ្លឹងឲ្យធ្ងន់ឲ្យស្រាលទេបាទស្មើយ៉ាងម៉េចខ្ញុំចង់ឧទាហរណ៍បាទឧបមាថារឿងសម្លាប់ឬរឿងមនុស្សឃាតមួយបាទអញ្ចឹងជញ្ជីងហ្នឹងវាត្រូវតែថ្លឹងឲ្យជន់ជាប់ចោតជាប់គុកក្នុងកម្រិតណាបាទទៅតាមច្បាប់បាទឲ្យស្មើមួយទៀតឲ្យជន់រកគ្រោះអស់ចិត្តបាទបាទសំឡងឲ្យគាត់អស់ចិត្តអញ្ចឹងបារាជញ្ជីងស្មើយុទ្ធធរបាទប៉ុន្តែជញ្ជីងដែលច្បាប់មិនធ្វើឲ្យស្មើនឹងជួយការផ្ទះខ្លះផ្ទះបោះបុគ្គលកតែផ្ទះប្រាប់តែបុគ្គលកនោះមករំលោភយកផ្ទះបុគ្គលខបាទដល់ពេលហើយស្ទះតែតឡាការកាត់ទៅឲ្យម្ចាស់ផ្ទះពិតប្រកបណាចាញ់ក្តីបាទនឹងហើយដែលធ្វើឲ្យជីងថ្លឹងលើឡើងឡើងក្រុមចេះប៉ុន្តែតាមការដែលគាត់ថ្លឹងហ្នឹងគាត់គិតថាគាត់ថ្លឹងស្មើអស់ហើយបាទប៉ុន្តែអ្វីដែលយើងមើលឃើញដូចជាករណីដែលលោកមនីអញ្ចឹងឯងលោកមនីដែលធ្វើទារុណកម្មទៅលើកុមារនេះបាទហើយជាប់គុក2ឆ្នាំជាងនេះ2ឆ្នាំកន្លះនេះហើយគាត់នៅខាងក្រៅគុកគាត់មានវាសនាដឹកគុកទេប៉ុន្តែកដាស់ចែងច្បាស់លាស់ឲ្យគាត់ជាប់គុកហួយហើយអ្វីដែលខ្ញុំមើលឃើញគឺខ្ញុំមើលឃើញថាវាមិនស្មើបាទហ្នឹងហើយអត់ស្មើមិនស្មើអត់ស្មើត្រង់ប៉ុន្តែការវិនិច្ឆ័យរបស់គាត់គិតថាស្មើបាទអានេះជារឿងរបស់គាត់បាទទោះយ៉ាងណាក៏ដោយសូមឲ្យបងប្អូនទស្សនិកជនមើលឲ្យមើលស្ដាប់ថាតើរឿងនេះយុត្តិធម៌ឬមិនយុត្តិធម៌សូមបងប្អូនវាតម្លៃទៅតាមការគួរចោះខ្ញុំអត់ហ៊ានទេលោកបរាបាទមានប្រិយមិត្តខ្លះគាត់សួរខ្ញុំបាទគាត់សួរថាចុះរឿងខ្លះគ្រាន់តែប្តីប្រពន្ធប្តីជ្រុលដៃវាយប្រពន្ធម្ដាយបាទពោះក្បាលបាទចាប់ប្តីយកដាក់គុកចូលថារឿងហ្នឹងហើយនឹងរឿងរបស់លោកភូមិនីរដ្ឋនេះវាយក្មេង2នាក់ឲ្យរងរបួសក៏ប៉ុណ្្នឹងហើយមិនឃុំបាទនឹងហើយចុះរឿងប្តីប្រពន្ធគេគាត់ឆ្លោះគ្នាគេជ្រុលដៃណាបាទវាយប្រពន្ធម្ដាយពោះថ្ងាស់ចឹងទៅប្រពន្ធប្តឹងទៅ
ក៏យកគ្នាដាក់គុកដែរចុះអញ្ចឹងយើងអាចអនុគ្រោះបានដែរតើមិនចឹងបាទរឿងអីចេះចាប់គ្នាដាក់គុកហេដោយឡែកខ្ញុំផ្ទាល់ហ្នឹងនិយាយទៅរឿងគាត់ថាប្រទេសបតៃគ្នាហ្នឹងណាបាទហើយគាត់ខឹងបាទគាត់ខឹងសេតឡាការអូបានបត់ព្រមមិនទាន់ប៉ុណ្ណេះហើយបាទ I am sorry ហើយត្រូវតែហៅក៏ហៅបាទលើកទី1អត់ទៅយើងនឹកឃើញថាហេតុអីវាចេញរឿងមកកាលឡើងបត់ព្រមទាន់បាទហើយលើកទី1យកទៅឯងបាទប្រាប់ថាខ្ញុំរវល់លើកទី2ស្រាប់តែសួរខាងមេធាវីថាអត់ទេបត់ព្រមទាន់ត្រូវតែទៅហើយតែបំភ្លឺជូនគាត់បាទបាទបំភ្លឺជូនគាត់មួយដងឲ្យយើងជាប់ទៅលើអីគាត់ឆ្លៅយើងឆ្លៅទៅតាមអ្វីដែលយើងឃើញហ្នឹងបាទប៉ុន្តែតុលាការគាត់អនុគ្រោះដែរប៉ុន្តែគាត់នៅតែកំណត់បង្ហាញថាត្រូវតែរក្សាលុយប្រមាណលានដូចជាតម្កល់តម្កល់ដើម្បីហើយមួយទៀតលោកជីតាមានប្រសាសន៍មិញថាមិនឲ្យទៅក្រៅប្រទេសបាទបាទតុលាការហៅរាល់ពេលវេលាចូលខ្លួនបាទចូលខ្លួនប៉ុន្តែតាំងពីនឹងមកឲ្យតែបានលុយហើយហើយឥឡូវនេះលុយតម្កល់ហ្នឹងមិនដឹងតើទៅណាសួរទៅថាហេតុផលចេះហេតុផលចុះអ្វីដែលខ្ញុំមិននឹកស្មានណាព្រោះខ្ញុំតម្កល់លុយញើសឈាមរបស់ខ្ញុំខ្ញុំមានឯកសារខ្ញុំមានចុងសំបុត្រធំទៅទៅសួរដល់តុលាការទៅសួរដល់ក្រមការងារហ្នឹងគាត់ថាអញ្ចេះអញ្ចេះធ្វើឲ្យយើងពិបាកធ្វើឲ្យយើងចង់បោះលុយរាប់លាននឹងចោលណានេះជាក់ស្ដែងឥឡូវយើងត្រឡប់មករឿងនេះតិចតើរឿងហ្នឹងបន្តទៀតហ្នឹងមានអ្វីកើតមិនប្រក្រតីចេះសំខាន់បំផុតជនរងគ្រោះក្នុងនាមឪពុកបាទក្នុងនាមឪពុករបស់កុមារី2នាក់ហ្នឹងបាទបាទគាត់គ្រាន់តែជាសំណពរទៅដល់ខាងតុលាការអតោបាទបាទថាកាត់ក្តីនឹងឯង27ខាងមុខហ្នឹងបាទមេត្តាកាត់ក្តីឲ្យតម្កល់ទោសគាត់ក៏តម្កល់ចុះប៉ុន្តែសូមឲ្យបន្ថែមចេញពីការចាប់ខ្លួនលោកភូមិនីរដ្ឋនឹងយកមកដាក់ទោសទាន់ផងដើម្បីកុំឲ្យគាត់ក្អេងក្អាងហើយដើម្បីកុំឲ្យជន់ដតីនោះចេះតែដើរធ្វើបាបក្មេងអញ្ចឹងអត់មានទោសហើយអញ្ចឹងហើយម្យ៉ាងវាទៅពះវាអាចបានទៅដល់មន្ត្រីការទៀតបាទដូចគេនិយាយមិញថាជញ្ជីងតឡាការយើងវាផ្អៀងបាទអញ្ចឹងចេះតែធ្វើអញ្ចឹងដល់គេមើលឃើញថាតឡាការស្រុកយើងវាចេះតឡាការស្រុកយើងវាចុះអញ្ចឹងបងប្អូនមន្ត្រីនានាសូមពិចារណារឿងនឹងឡើងវិញហើយសនុំពរពីធានអមយើងណាហើយបងប្អូនមានយោបល់អ្វីក៏ដោយបងប្អូនអាចខមមិនចូលតាមផេកដែលកំពុងតាមដានទស្សនានេះផ្ទាល់បាទទោះបីមានរឿងអ្វីក៏ដោយមានឧបទ្ទហេតុណាមួយក៏ដោយមិនប្រក្រតីសូមបងប្អូនខន្តីយ៉ាងណាក៏ដោយទូរស័ព្ទមកខាងអង្គភាពយើងខ្ញុំអង្គភាពយើងខ្ញុំនឹងចុះសើបសួរឬក៏ចូលទៅយកព័ត៌មានម្យ៉ាងវិញទៀតយើងនឹងតាមដាននៅថ្ងៃទី7នេះនៅតុលាការពូណាអូតូបាទសូមឲ្យលោកជីតាជួយចាត់កម្លាំងទៅសើបរឿងនោះចូលក្នុងសវនាការចូលនឹងស្ដាប់ផងដើម្បីរកភាពយុត្តិធម៌ជូនបុគ្គលដែលរងគ្រោះជូនដល់កុមារីដែលរងគ្រោះខ្ញុំឃើញគាត់ឃើញវីដេអូខ្ញុំក៏ឃើញរូបភាពកុមារីហ្នឹងខ្ញុំចង់ស្រក់ទឹកភ្នែកចានេះខ្ញុំក៏ឃើញនឹងអ្វីដែលបច្ចេកទេសដាក់មកមិញនេះកុមារីនេះនេះមើលទៅបងប្អូនមើលឲ្យច្បាស់តើទិរណកម្មនេះវាធ្ងន់ធ្ងរចំពោះគាត់យ៉ាងណាបើជាកូនរបស់លោកបើជាកូនរបស់លោកស្រីលោកបងប្អូនវិញតើបងប្អូនយល់អារម្មណ៍ជាឪពុកដែលគាត់ជីតាមានសាសមិញណាគាត់សួរទៅតុលាការវិញដែលកាត់ហ្នឹងបើជាកូនរបស់លោកតុលាការលោកតុលាការហ៊ានចាប់ទេបាទមានអារម្មណ៍ឈឺចាប់ដោយគាត់ដែរទេបាទនេះហើយជាការឈឺចាប់របស់បុគ្គលអយុត្តិធម៌ទទួលភាពអយុត្តិធម៌នេះបើយើងទៅតាមអ្វីដែលគាត់និយាយណាបាទទោះបីយ៉ាងណាក៏ដោយសូមឲ្យលោកជាក្តាប់នឹងឲ្យមូលក្តាប់រឿងនឹងឲ្យមូលចាប់ឲ្យបានផ្សាយជូនហើយធ្វើបទសម្ភាសទៅដល់មន្ត្រីតុលាការបន្ថែមទៀតមិនចឹងណាបាទបាទខ្ញុំជឿថាករណីនេះប្រសិនបើជាកូនក្មេងពីអ្នកនោះណាបាទជាសាច់ឈាមរបស់មន្ត្រីតុលាការវិញណាបាទគឺលោកភូមិនីរដ្ឋនេះចូលទៅប្រកាសជាគីឃុំហើយចូលទៅឆ្លោយឆ្លោយហើយឃុំមកបាទបាទប៉ុន្តែនេះដោយសារអ្វីយើងមិននិយាយទេបាទគ្រាន់តែប្រិយមិត្តគាត់ថាអាចមកពីទឹកប្រាក់ឬអាចមកពីគាត់មានអំណាចបាទ
trong năng hơi ở dư mình bỏ ra ở lướt bia vay để bê cho mình hà đi vấn đề bà sân chia mình mến sạch chim quát anh nên quạt chặt cạp xe như mình đăng bà hình chân chế ở lúc đó lúc đó lúc đó mình phục ấy chúc bác chương trọng tiết bẹp bọn nâng nâng khám ấy sợi hay nâng khám ấy sợi nâng bà khám ấy sợi nâng châu từ cháu ấy nâng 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 sá lá đồng bông á bà cháu sá lá đồng bông tạm bất thử lúc chị ta này ăn thế vấn đề là chúng tuyên màu móng bà tuyên vô mà ăn với đó sẽ ạc chúng nâng ở quay đại của mà rây tới đó một trái là ca mình chăng là bảo vốn tôi sẽ nói chuyện chỉ thị của rộp án một nâng cho an sầm đây bất chồng loi rộp bọc mà đây bất xong bóng ôn rộng trăm và tôi bị chụp này ông thông bản thân là bản em một nâng chụp này ông thông cảm thấy xong nhằm tất bộ sát tất provida water đại bản ông thông đó ông ngập hiệp thiện âm dương chỉ riêng rồi khai chung đó bảo vốn dương nhằm tất ốc này bạn bà xong bóng quân bà xong chút này ốc thông cảm thi mùi phép sẵn.